អឺដើរតាមរហូតអានេះក្រូចពោធិ៍សាត់ក្រូចពោធិ៍សាត់ផ្លែមែនតែនរសជាតិអត់តាន់ដឹងមិនទេឆ្នាំហ្នឹងគឺគេផ្លែយកគ្នាតតែមែនតែននេះ នេះមើល មួយដើមតូចទេប៉ុន្តែផ្លែក្លឹម នេះមើល មើលតែណាប៉ុណ្ណេះនៅក្តាប់ហ្នឹងអើក្តាប់ទូចៗហ្នឹងកូនគេចាប់ផ្ដើមក្តាប់ អានេះពឌី ក្តាប់ឲ្យមើលផ្លែអត់ឡើងមិនចេះតិចមកដើមហ្នឹងនេះ អាអាអាប្រូ អានេះដើមកលែនឆ្នាំនេះគេមានផ្លែខ្លះដើមកលែនធំហ่ะ តែតែបងមិនខើ ហឹម ឥឡូវខើដែរអត់ អានេះដើម ឥឡូវខើ ក្រូចដែរតែគេហៅ tangerine ណា លំឆា ក្រូចអឺផ្លែវាមួមួលងលងពេលទុំឡើងពណ៌លឿងឆ្ងាញ់ពេលទុំឆ្ងាញ់សាក់ទឹកដូចទឹកឃ្មុំចឹងផ្អែម ទូច តែអានេះវាទៅ តែ មកក្តាប់ ក្រូចឆ្មាឡើងទូច យ៉ាអាហ្នឹងក្រូចឆ្មាអានេះក្រូចតាកូនអឺគេហៅក្រូចចិន ក្រូចឆា អឺវានៅតិចតួច ឡើងទូចលេ អឺវាទៅមកក្តាប់ហ្នឹងឃើញទេមកក្តាប់ឡើងច្រើន តាដាបា ហឹម តាដាតាដា តើណា